អឺបងសួស្តីបងខ្ញុំចង់សួរមកតិចមើលហេតុអីបងបានចូលចិត្តការថតរូបហើយតើក្នុងដៃនឹងមានកាមេរ៉ាគេខ្លះអាចរៀបរាប់បានទេអូនេះអានេះពាក់កណ្ដាល Polish អីគេហៅអីគេអ្នកជំនាញថតរូប 70D បន្ទាប់ពី 80D វាហើយហើយទីទៀតយើងអាប់ក្រេតឡើងអាទូចអាលេខ2អានេះមកខ្ទង់អានេះលេខ2ខ្ទង់ថតរូបគេមានចែកជា3ជាអាលេខ4ខ្ទង់ 1300D 1300D នឹងយើងចាប់ដើមរៀនថតមិនវងតោះមកយើងតម្លាក់មកសល់ធំ500ជាងធំ 750D តែ 750D គេទៅជាឈប់ផលិតឯគេផលិតតែ 88D ហើយនឹង 2D ហ្នឹងគេអាចប្រើហ្នឹងតបប្រើហ្នឹងស្ទតឲ្យគេតម្លាក់មកប្រើអា 70D 80D មួយក៏ 77D ហ្នឹងទៅហើយបន្តមកទៀតគេបន្តទៅអាឯគេអា full frame ហ่ะដូចជាអា 6D 5D 6D SD ហើយតា 7D ហ្នឹងហើយជុំនេះ 7D ទៀតសបែនឌីទៀតហើយ 1D អីចឹងទៅហើយអីសាប់ Canon ណាសាប់ Sony ក៏លូមិច Event ខ្ញុំអត់សូវច្បាស់ទេបើសាខ្ញុំកាន់ Canon ហ្នឹងហើយឥឡូវខ្ញុំចុះឥឡូវបងប្រើ 70D ហ្នឹងជាមួយនឹង lens អីគេដែរហើយបំពាក់នៅអីគេខ្លះហើយកំពុងតែយកមកតាមខ្លួនហ្នឹងមានស្អីគេខ្លះដែរមានទេបងខ្ញុំមានតែតួ 70D កញ្ចាស់មួយហើយ lens 50mm មួយ lens ថត portrait lens ថតមនុស្សថាថតនេះស្អាតបងថតមនុស្សថតលក្ខណៈថាខ្ជុះខ្ជុះខ្ជុះទេគេប្រើ lens 50 50អីគេវិញ50mm អូខេ lens ដាច់ឬក៏ lens មិន lens ដាច់ lens portrait lens ថតមនុស្សអូខេបើយើងចង់ថតតែរូបភាពយើងអាចយក16 lens វាយអូខេអឺបងចង់និយាយថាចុះបើសិនជាអ្នកចង់ចាប់ដើមថតរូបតើបងអាចមានគំនិតឬក៏មតិយោបល់យ៉ាងណាចំពោះអ្នកចាប់ដើមថតរូបដំបូងតើគាត់គួរតែប្រើកាមេរ៉ាបែបម៉េចតើគាត់គួរតែទិញកាមេរ៉ាបែបម៉េចដើម្បីស័ក្តិសមនឹងគាត់ប្រើហើយគាត់មានថវិកាប៉ុណ្ណាដែលគាត់អាចចង់ថតរូបនឹងគេដែរបានកាមេរ៉ាមួយដ៏ល្អចឹងតើបងអាចមានគំនិតដែរសំខាន់លុយមើលជីវភាពសិនមើលសមត្ថភាពតើគាត់មានលុយមែនបើគាត់មានលុយមកល្មមអាចប្រើល្អប្រើល្អទៅប៉ុន្តែបើគាត់អត់មានលុយទេមានធំបួនជាងមិននេះក៏ទិញអា 1300D ទៅបើមិនចឹងនេះទិញ M2 M10 M50 តាមលទ្ធភាពរបស់គាត់ឬក៏ចង់ទិញអាពួកដូឡានបានដូចជាពួកអានេះ 70D បើនេះក៏វានេះដែរតែហាវាប៉ាន់សឹងវាមានច្រើនតែយើងដឹងច្រើនចឹងហើយបើយើងអត់មានលទ្ធភាពទេទិញ 1300D ប្រើសិនទៅចាំយើងមានលទ្ធភាពចាំយើងដូថែមអា 800D អាច 70D 80D តាមយើងទៀតក៏ជាប់មានលុយទិញ 1DX ក៏បានដែរល្អអូខេអ្នកនរអរគ្នាបាទជិះបានស្ដាប់ហើយនេះគឺជាគំនិតមតិយោបល់ដែលគាត់បានបញ្ចេញដូចខ្ញុំបានសួរគាត់ចឹងហើយបើសិនជាលោកណាដែលចាប់ផ្ដើមថតរូបអាចមកមើលវីដេអូនេះបានគឺគាត់ផ្ដល់មតិយោបល់បាទគាត់លះសនាមមួយទៀតដែលគេភាកច្រើនហៅគាត់ថាពូភ្នែកលឹបអឺក្នុងភេកគាត់សម្រាប់ពូភ្នែកលឹបសើចទៅឃើញហីman my mr small eye ណាពូភ្នែកលឹបស្រីមកឃើញហ្មងគេហែកបាត់ហើយ hacking បាត់ហើយភេងហ្នឹងហ៎ភេងហ្នឹង hacking បាត់ហើយបាទគេហែក account ខ្ញុំអញ្ចឹងទៅភេងហ្នឹងក៏គេហែកបានដែរចុះបងមានកម្រងអីនឹងបង្កើតភេងអីគេឈ្មោះគេថែមទៀតព្រួយខ្ញុំមិនដឹងដាក់អីទៅបងឥឡូវពងដេកដេកអេសតៃអត់ដឹងធ្វើអីទេឥឡូវប្រឡងចប់អត់ដឹងថាបង្កើតភេងដាក់ឈ្មោះអីរកភេងឈ្មោះអត់ឃើញហើយឥឡូវមិនអីហងាយដាក់ថតទៅគេហ្វ្រីនោះគាត់ត្នេគាត់ហ្នឹងគាត់ត្នេអាត្នេអូខេយើងមានតែប៉ុណ្្នឹងទេអូខេឥឡូវចាំប្រូម្នាក់ទៀតគាត់មកជាមួយយើងសួរគាត់អីបន្ថែមតាមទៀតតោះ